វាជាពេលដ៏រំជួលចិត្តមួយនៅពេលដែលសមាជិកសភាអាមេរិកទះដៃសារតមេដឹកនាំអ៊ុយក្រែនលោក Volodymyr Zelenskyy ដែលថ្លែងទៅកាន់សភាអាមេរិកបន្ទាប់ពីរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនអស់ 3 សប្តាហ៍មក លោក Zelenskyy បានបង្ហាញវីដេអូអំពីការបំភ្លេចបំផ្លាញរបស់រុស្ស៊ីលើទីក្រុងនានារបស់អ៊ុយក្រែនដោយរំលឹកសមាជិកសភាអាមេរិកអំពីហានិភ័យនៃសង្គ្រាមនេះ We are fighting for the values of Europe. ពលយើងកំពុងប្រយុទ្ធដើម្បីគុណតម្លៃរបស់ទ្វីបអឺរ៉ុបនិងពិភពលោកដោយលះបង់ជីវិតរបស់ពលយើងដើម្បីអនាគតហេតុដូច្នេះហើយថ្ងៃនេះពលរដ្ឋអាមេរិកកំពុងជួយមិនត្រឹមតែអ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែថែមទាំងទ្វីបអឺរ៉ុបនិងពិភពលោកទៀតផងដើម្បីរក្សាភពផែនដីឲ្យនៅគង់វង្សនិងដើម្បីឲ្យមានយុទ្ធធម៌ក្នុងប្រវត្តិសាស្ត្រ ជាថ្មីម្ដងទៀតលោកសេលិនស្គីបានជំរុញសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តឲ្យបង្កើតតំបន់ហាមការហោះហើរនៅលើទឹកដីអ៊ុយក្រែនដើម្បីទប់ទល់នឹងការឈ្លានពានរបស់រុស្ស៊ីលោកសេលិនស្គីថ្លែងថាប្រសិនបើការស្នើនេះគឺច្រើនពេកពួកយើងសូមស្នើនៅជម្រើសផ្សេងអស់លោកលោកស្រីដឹងហើយថាពួកយើងត្រូវការប្រព័ន្ធការពារបែបណាពួកយើងត្រូវការប្រព័ន្ធទប់ទល់មីស៊ីល S-300 និងប្រព័ន្ធស្រដៀងគ្នានេះផ្សេងទៀតអស់លោកលោកស្រីដឹងហើយថានៅសមរភូមិយើងពឹងផ្អែកច្រើនប៉ុណ្ណាលើសមត្ថភាពប្រើប្រាស់យន្តហោះចម្បាំងឲ្យបានខ្លាំងក្លាដើម្បីការពារប្រជាពលរដ្ឋសេរីភាពនិងទឹកដីរបស់ពួកយើងខណៈលោកបៃដិនច្រានចោលជំរើសបង្កើតតំបន់ហាមការហោះហើរដោយថាវាអាចធ្វើឲ្យមានការប្រឈមផ្ទាល់ជាមួយរុស្ស៊ីសមាជិកសភាថាមានជំរើសផ្សេង មានប្រព័ន្ធទប់ទល់មីស៊ីលនិងប្រព័ន្ធទប់ទល់យន្តហោះចម្បាំងផ្សេងទៀតជាច្រើននៅក្នុងតំបន់ដែលមានប្រសិទ្ធភាពដោយក្នុងនោះមានប្រព័ន្ធ S-300 ផងដែរអ៊ុយក្រែនមានប្រព័ន្ធនេះនឹងចេះប្រើរួចហើយអ៊ុយក្រែនត្រូវការសព្វាវុធគ្រប់មុខបន្ថែមទៀតដូចជាមីស៊ីលជាដើមប៉ុន្តែអ្វីដែលយើងគួរធ្វើភ្លាមៗគឺត្រូវស្វែងរកវិធីសម្រួលការផ្ទេរសព្វាវុធទាំងនេះដល់អ៊ុយក្រែនឲ្យបានឆាប់ សមាជិកសភាអាមេរិកបានឆ្លើយតបដោយវិជ្ជមានចំពោះសំណើរបស់លោកសេលិនស្គីដែលចង់ឲ្យបង្កើនទណ្ឌកម្មនិងហាមឃាត់ការនាំចូលពីរុស្ស៊ីសមាជិកសភាអាមេរិកច្រើនថា វីដេអូដែលលោក Zelenskyy បានបង្ហាញបានផ្លាស់ប្ដូរទស្សនៈរបស់ពួកគេអំពីសង្គ្រាមនេះ All decisions that we make in our government are based on that idea. រាល់ការសម្រេចដែលយើងធ្វើឡើងនៅក្នុងរដ្ឋាភិបាលរបស់យើងគឺផ្អែកលើទស្សនៈដែលថាអ៊ុយក្រែននឹងចាញ់នៅទីបំផុតខ្ញុំគិតថាយើងត្រូវផ្លាស់ប្ដូរទស្សនៈនេះជាពិសេសនៅពេលដែលអ្នកឃើញសន្ត្រកថាបែបជំរុលទឹកចិត្តដល់សហភាពដូចនេះដែលអ៊ុយក្រែនអាចឈ្នះ លោក Biden បានចុះហត្ថលេខាលើសំណើច្បាប់មួយកាលពីថ្ងៃអង្គារដែលផ្ដល់ចំនួនមនុស្សធម៌និងយោធាចំនួន 16,600 លានដុល្លារដល់អ៊ុយក្រែន ពីរដ្ឋធានី Washington ខ្ញុំ ភី សុភាដា VOA